សួស្តីបងប្អូននឹងហើយឆាមសួរនេះឆាមសួរដែលខ្ញុំធ្វើទៅវត្តវេន8ក៏ពេលខ្ញុំទៅវត្តបាន2វេនវេន2និងវេន8ប៉ុន្តែថ្ងៃវេន2ហ្នឹងធ្វើមហោបដែរប៉ុន្តែខ្ញុំអត់បានថតមកពីរវល់ពេកធ្វើឡាយទៅថតអីទៅវាអត់មានពេលចង់និយាយថាខ្ញុំក្រោកក្លេតអូអញ្ចឹងហើយអត់មានពេលថតវីដេអូទេឡាយថតទៀតខ្ញុំយកចាហាន់ទៅប្រកេនលោកអត់តាន់អញ្ចឹងអត់បានថតទេកាលទៅវេន2ឥឡូវវេន8ក្រោកយប់ early អញ្ចឹងហើយមានពេលថតវីដេអូឲ្យបងប្អូនមើលអញ្ចឹងណាហ្នឹងហើយហើយឆាមសួរហ្នឹងគឺខ្ញុំត្រាំមសួរយូរដែរប្រហែលជាខ្ញុំត្រាំប្រហែលជាកន្លះម៉ោងហ្នឹងហើយមិននៅត្រាំមកភ្លេចយូរមកឆាកើតទេមកពីវានៅរឹងអញ្ចឹងខ្ញុំត្រាំចង់និយាយថាបើយើងចង់នេះគឺត្រាំតរតុនហ្នឹងហើយត្រាំមសួរហ្នឹងតរតុនទៅចាំយកមកឆាហើយត្រាំរួចលាងឲ្យស្អាតស្រស់ទឹកទៀតហ្នឹងហើយហើយមសួរហ្នឹងគឺខ្ញុំប្រើម៉ាកនេះឯងមកពីម៉ាកហ្នឹងគាត់ទៅប្រើម៉ាកហ្នឹងមកពីម៉ាកហ្នឹងវារៀងស្ពិតទៅបងប្អូនមកពីដូចថាតាំងពីម៉ែខ្ញុំតាំងដូចថាបងប្អូនខ្ញុំភីច្រើនប្រើម៉ាកហ្នឹងអញ្ចឹងហើយខ្ញុំប្រើតាមម៉ែខ្ញុំទៅហើយពពុះសដែកហ្នឹងក៏យើងដែរពពុះសដែកគឺយើងទិញមកវាក្រៀមហ្មងអញ្ចឹងត្រាំមួយសន្ទុះទៅវារីករីកទៅត្រូវកាត់ជ្រៀកបងមិនអញ្ចឹងទេវាធំពេកហើយថងម៉ាក់នេះឯងខ្ញុំផ្លិចថតឲ្យពេលដែលពពុះសដែកក្នុងថតបងប្អូនមើលតែម៉ាក់ថងក្នុងក្នុងហ្នឹងហ្នឹងហើយហើយខ្ញុំដាក់ទៅជាកដោដែរតែទៅជាកដោហ្នឹងគឺខ្ញុំទិញគេហាន់ក្នុងកញ្ចប់អីយើងគ្រាន់តែយកមកត្រាំទឹកហើយហើយគ្រឿងអត់មានអីទេគឺខ្ញុំដាក់អ៊ុយស្ទើសហើយទឹកស៊ីអ៊ីវទឹកត្រីបន្តិចដែរហើយដកស៊ុយសដើម្បីយកពណ៌ឲ្យនេះមកទូយើងស្អាតហើយ chicken flavor ប៉ុណ្្នឹងឯងឥឡូវឆាខ្ទឹមសិនឆាខ្ទឹមនឹងឲ្យពណ៌ប្រោននឹងឈ្ងុយសិនបានខ្ញុំដាក់សាច់ហ្នឹងហើយហើយសាច់ជ្រូកហ្នឹងគឺប្រើសាច់ជ្រូកធម្មតាហើយច្រាំមកពីបើសិនជាយើងខ្ជិលច្រាំយើងទិញសាច់ជ្រូកពីកិនចាស់ក៏បានដែរប៉ុន្តែក៏មកយកខ្លាញ់ពេកមកពីបើនៅវិញកោអីគេយកកញ្ចប់ចិតហ្នឹងវារៀងខ្លាញ់ពេកទៅឆាទៅបើយើងទិញនៅស្ទូខ្មែរគេមានអាសាច់សុទ្ធឲ្យរើសប៉ុន្តែខ្ញុំទៅវិញកោឯមុនវារត់បានឃើញតែវាមានលេខខ្លាញ់ច្រើនពេកតើហ៊ានយកវាអត់ចូលចិត្តវាអត់ឆ្ងាញ់ហើយហ្នឹងឯងដាក់អញ្ជេកដាក់ទៅជាកដោហើយពពុះស្ដែកប៉ុន្តែអញ្ជេកហ្នឹងគឺខ្ញុំបានចងឲ្យវាស្អាតហ្នឹងឯងចងគួចវាហ្នឹងឯងហើយទឹកត្រីដាក់ទឹកត្រីទឹកត្រីហ្នឹងក៏ពេលទៅឆាមសួរអត់ឲ្យប្រៃពេកទេតែប្រៃពេកចុះឆាមសួរភាគចឹងគេញ៉ាំទៅទេហើយដកសុយសហើយដាក់ដកសុយសអ៊ុយស្ទើសដាក់យករសជាតិវាមកពីកាណាហើយជា flavor ដែរហ្នឹងហើយហើយខ្ញុំអត់ដាក់ស្ករទេដោយសារតែខ្ញុំដាក់ដកសុយសទៅគឺអាចយកពើវាស្អាតហើយបើដាក់ស្ករទៀតតែដូចបើយើងអាចដាក់ដកសុយសទេយើងអាចកឡោយស្ករវាឲ្យពើប្រោនអញ្ចឹងទៅយើងកូរវាទៅឲ្យវាចេញវាពើស្អាតដូចយើងដាក់ដកសុយសអញ្ចឹងណាប៉ុន្តែដោយសារតែខ្ញុំអត់សូវជួយចិត្តញ៉ាំស្ករពេកអញ្ចឹងមកពីទឹកស៊ីអ៊ីវហើយនឹងដកសុយសអីហ្នឹងវាផ្អែមហើយអញ្ចឹងហើយខ្ញុំអត់ថែមស្ករទៀតទេអញ្ចឹងគ្រាន់តែប្រើប៉ុណ្ណឹងគឺមួមហើយឆាអត់សូវប្រៃពេកទេមកពីឆាមួយស្រួលយើងញ៉ាំទេអញ្ចឹងណាហ្នឹងហើយឆាទៅវាឃើញថាសាច់ហើយនឹងវាជាកដោអញ្ចេកនឹងវាច្រើនហ្នឹងវាចង់ពេញផ្ទះដែរវាឡើងកាច់ផ្ទះហើយអញ្ចឹងហើយពេលយើងដាក់មសួរទៅវាបាក់កោលវាអត់វាថាមសួរច្រើនទៅក៏អត់សប់អញ្ចឹងហើយខ្ញុំចាប់សាច់ទុកពាក់កដាលហើយឆាមសួរពាក់កដាលដល់ពេលយើងដាក់ដានមកផ្ទះហើយបានយើងឆាមកផ្ទះទៀតដាក់ចូលគ្នាអញ្ចឹងណាហ្នឹងហើយមកពីពេញតិចកាន់តែពេញពេកវាពិបាកគោហើយម្នាក់ឯងណាដាក់នេះផងទៅវាអត់មានវាខ្ទះវាមូផងមូឡើងមូចាស់ហ្នឹងហើយនេះបងប្អូនឃើញខ្ញុំដាក់ទឹកដកសុយសោះហ្នឹងឃើញពណ៌វាស្អាតប៉ុន្តែដកសុយសោះហ្នឹងដាក់ច្រើនក៏អត់បានដែរណាតែយើងដាក់ច្រើនវាធំក្លិនដកសុយសោះហ្នឹងពេកអត់ឆ្ងាញ់វិញអញ្ចឹងហើយដាក់ត្រូវស្មានដែរហ្នឹងហើយនឹងឯនេះពេលឆាចូលគ្នាទៅបងប្អូនមកផ្ទះធំហ្មងពេញហៀខ្ទះ
à lâu nó chân hai nâu ta đạt ta lạc tâm tớ chân mồm mà bị bóng bóng xin mà bóng bóng khơi mà xuống nâng dạ sát mình tên mà xuống nâng cứ lỡ mạng nâng mà bị mạng xanh xanh khi mà đai xa bên tay khi mà khơi xa nâng lỡ hai cứ khi mà bà tả nâng chân nâng hay lạc tâm nâng cứ bác lại tên hành chân hai vì miền lề lường tịch tịnh chân hay mà bị ở sông miền nó hành chân cứ khi mà đạt vừa từng ó ngày hay vì ở sầu miền lắc tâm tràn màu pi chạm xuống khi prà lắc tâm tràn đại chẳng nữa ngày bắt tay ắt ao ở chân lắc tâm té khoảm chân vừa ắt ngàn ngày cô sắc chân chụp như tớ lục lại tí sẽ ngày à lâu nữa chân hai bằng phôi này tục té bẹ cả đá tục nấu té bẹ cả đá hơi đi bài youtube watch hơi so cha mà xua nước đạn nấu nồng thùng nồng đá youtube watch đài pi thùng hơi dường vô tục vô ấy tớ dạ hãy đi tiệt liệt đau quạt hay tiệt liệt quan thôi mình tên một ông tay đã xa tay về cầm bảy nứng hay cả bên pi nữa cái chân đá ở sân miền mình tê vên bao ngày trong cả hai cứ mình tên nhưng mà ở khi ông cất máu chuẩn bị đại lắm nó xa tay mai khi ông cất chư chụp quần tầm pi tới cất cao tờ chụp quần cất bốc á chân cất quỳ cào bắt chân mà cào ở ban du tê quỳ chư chân hay cất mong quỳ này mặc đẹp chân muốn mong ôm này mau pi cất nước trà hả chụp quần được thà cái hao đôi mấy đấy khi ông plech mua hay bên tai đôi thà dương người chat về chat tới chợ một bộ cần cô ở sông ban du tây là ngày cô mà plech chư chẳng á hỏi ni dương mà bằng school là ngày bằng school ruột dương vô ở bài ấy đã ban ảnh chẳng á ที่ก็จะรังเกวังกรีดมาจิตอาญุปัตเตนิปานิปนังสัพพิจยามวัจจังสัพพโรโควินาสตุเมเตปวัตวันไรยาสุขัยที่เกียรติกาวพระอภิญญาเจตสัตเตปีสิบเอ็ดเจ็ดใบดองใส่เปลือกกระเทียมจุ่มทองแดง chơi mà đòi mấy bạn xong chơi chơi mất đi mà tham mình nghe mau đấy nhưng chấp tham cái thằng đi đâu thôi kia đi đâu kia đi kia mà ngày sao vẫn tê được tốt mặt cũng như tôi cứ đi xem ok
No toy, baby. Let's have toy as candy. Yeah, no candy. So one vanilla. One vanilla and one spicy. Can you make a mango? Rambia. Rambia. Hi. Nana, hi. Stop. What a soft pussy. So soft, soft. So soft. So soft. You like it? And then calling me in Muye, remember? I mean, that you can, eh? You can, yeah. I love coffee. Good job, man. Pick and pull. Yeah. Pick and pull. Go away. No, that's a hard one. I don't need no part. Your car does. Then you can get out. Get out. I'm gonna get a brand new one. Yeah. Then I'm gonna send you guys the one I took to the kids. I want the new Sequoia. That one's hella nice. Oh, yeah. That's it. Oh. Yeah. Okay, get down. Go. It's okay. Still good. I got a lot. Abby, how about you get down? Nah, she'll be okay. Get out. គេ មាន ស្រូវ ដែរ បងប្អូន នេះ ប៉ណ្ណឹង ស្រូវ អី គេ នេះ ស្រូវ សាឡី ហី ម៉ែ ស្រូវ សាឡី ហី ចឹង ឯងដូចស្រូវសាឡីហើយមើលចិត្តទុំហើយនេះចិត្តទុំអស់ហើយអូណាឡោដល់ហើយមកគួមកគួឡោមែនទេណានេះទុំ